Hello everyone, welcome back to my channel. So today I'm going to show you my channelរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំលើកយកនៅភាគទី26ដែលជាភាគចុងក្រោយនៅក្នុងមេរៀនភាសាអង់គ្លេសដែលពាក់ព័ន្ធទៅនឹងការងារហៅថា job ហើយការងារនៅថ្ងៃនេះគឺចាប់ផ្ដើមដោយអក្សរ Z បាទអញ្ចឹងដោយឡែកអក្សរ Z ក៏ដូចជាអក្សរ X ដែរគឺមានតែ2ពាក្យទេខ្ញុំលើកយកមក2ពាក្យដោយសារវាកម្របាទកម្រមានពាក្យដែលចាប់ផ្ដើមដោយអក្សរ Z ហ្នឹងអញ្ចឹងខ្ញុំយកមកតែ2ទេ2ទេហើយបងប្អូនចូលទៅ subscribe channel របស់ខ្ញុំហើយដាក់រូបកណ្ដឹងទៅដើម្បីទទួលបានវីដេអូភាសាអង់គ្លេសថ្មីៗបន្តទៀតនៅពេលដែលបងប្អូនដាក់រូបកណ្ដឹងគឺបងប្អូននឹងទទួលបានដំណឹងនៅពេលដែលខ្ញុំ upload វីដេអូថ្មីជាបន្តទៀតបាទអញ្ចឹងវីដេអូនេះគឺជាផ្នែកចុងក្រោយនៃការងារហើយខ្ញុំនឹងបង្កើតវីដេអូបន្តទៀតនិយាយអំពី topic ល្អដើម្បីបងប្អូនអាចរៀនភាសាអង់គ្លេសបានអូខេតោះអញ្ចឹងយើងទៅមើលពាក្យទី1តើពាក្យទី1ដែលកម្រនោះវាជាអ្វីគឺ zookeeper បាទ zoo បងប្អូនស្គាល់ពាក្យ zoo ហើយអូខេ zookeeper zoo នេះគឺបងប្អូនស្គាល់ហើយគឺសួនសត្វហើយ keeper គឺអ្នកថែរក្សា Alright in English ក្នុងភាសាអង់គ្លេសខ្ញុំអត់លើកយកមកទេដោយសារវាសាមញ្ញពេក zookeeper យើងប្រែថាអ្នកមើលថែសួនសត្វបាទអ្នកគាត់នៅមើលថែសួនសត្វហ្នឹងគាត់ត្រូវការដូចជាកម្មករនៅក្នុងសួនសត្វអញ្ចឹងណាគេហៅថា zookeeper បាទ zookeeper ពាក្យទី2គឺ zoologist បាទ zoologist មកពាក្យទៅ zoo ដែរ zoologist ហ្នឹងគឺយើងប្រែថាអ្នកសិក្សាអំពីសត្វបាទអ្នកដែលសិក្សាអំពីសត្វប្រភេទសត្វអីហ្នឹងគឺយើងហៅថា zoologist បាទ zoologist អូខេអញ្ចឹងយើងអានពាក្យហ្នឹង3ដងទាំងអស់គ្នាបងប្អូនតោះ zookeeper zoologist បាទអរគុណច្រើនបងប្អូនសង្ឃឹមថាបងប្អូនទទួលបានចំណេះដឹងនៅថ្ងៃនេះមាន2ពាក្យទេចឹងងាយស្រួលចាំមែនតើហើយអាចចូលទៅប្រើបានបាទអញ្ចឹងពីអក្សរ A រហូតដល់អក្សរ Z បងប្អូនចូលទៅក្នុង channel របស់ខ្ញុំហើយរកនៅផ្នែកទី1រហូតដល់ផ្នែកទី6នេះដើម្បីសិក្សាបន្ថែមហើយខ្ញុំនឹងមានការបញ្ចូលវីដេអូទាំងអស់ហ្នឹងបញ្ចូលគ្នាខ្លះទៅជាវីដេអូតែមួយហើយបងប្អូនរងចាំទស្សនានៅវីដេអូក្រោយដែលខ្ញុំបង្កើតអំពី topic ផ្សេងទៀតបាទអញ្ចឹង subscribe ដាក់រូបកណ្ដឹងទៅហើយជួយ like ជួយ share វីដេអូនេះទៅកាន់មិត្តភ័ក្តិបងប្អូន complete comment នៅអ្វីដែលបងប្អូនគិតអំពីវីដេអូរបស់ខ្ញុំដើម្បីឲ្យខ្ញុំបានយកមកហៅថាមតិរិះគន់ស្ថាបនាដើម្បីធ្វើឲ្យ channel របស់ខ្ញុំកាន់ល្អផ្សារទៅមុខជាប្រយោជន៍ទៅដល់បងប្អូនទាំងគ្នាក្នុងការរៀនភាសាអង់គ្លេសបានអញ្ចឹងសូមជូនពរបងប្អូនសុខភាពល្អជួបគ្នាក្នុងវីដេអូក្រោយក្នុងមេរៀនក្រោយបាទហើយជូនពរឲ្យសុខភាពល្អហើយមានថ្ងៃល្អទាំងអស់គ្នា Bye see you next video